សមត្ថកិច្ចបងក្រាបទីតាំងហ្គេមអ៊ីនធឺណិតពីកន្លែងកណ្ដាលក្រុងបាត់ដំបងការពេលរសៀលថ្ងៃទី24សីហាម្សិលមិញនេះសមត្ថកិច្ចក្រុងបង្ក្រាបនៃស្នងការដ្ឋាននគរបាលខេត្តបាត់ដំបងដឹកនាំដោយលោកជេតវ៉ានីស្នងការរងទទួលបន្ទុកកណ្ដាលយុតិធធនិងមានការចូលរួមពីលោកកើប៊ុនារ៉ាប្រធានអាជ្ញារងអមសាលាដំបងខេត្តបានចុះប្រតិបត្តិការបង្ក្រាបលបែងស៊ីសងគ្រប់ប្រភេទដែលជ្រកក្រោមស្លាកហ្គេមអ៊ីនធឺណិតចំនួន2កន្លែងស្ថិតនៅក្នុងភូមិព្រែកមហាទេពសង្កាត់ស្វាយប៉ោក្រុងបាត់ដំបងក្នុងកិច្ចប្រតិបត្តិការនេះកម្លាំងសមត្ថកិច្ចបានធ្វើការបង្ក្រាបនិងឃាត់ខ្លួនជនសង្ស័យប្រុសស្រីចំនួន14នាក់និងរឹបអូសវត្ថុតាងមានកុំព្យូទ័រចំនួន53គ្រឿងប្រាក់ដុល្លារ5000ដុល្លារប្រាក់ខ្មែរមួយចំនួននិងសម្ភារៈប្រើប្រាស់ជាច្រើនទៀតប្រភពពីសមត្ថកិច្ចដែលសម្មិនបញ្ចេញឈ្មោះបានឲ្យដឹងថាទីតាំងលបែងហ្គេមខ្នាតកាស៊ីណូដ៏ធំចំនួន2កន្លែងខាងលើគឺជារបស់លោកស្វាយភិរមនាយផ្នែករដ្ឋប្រមត្តននៃអធិការដ្ឋាននគរបាលក្រុងបាត់ដំបងដែលថ្មីៗនេះលោកបានដឹកនាំកម្លាំងចុះទៅបង្ក្រាបទូបាញ់ត្រី2កន្លែងផងដែរតែពេលនេះបាយជានៅពីក្រោយបើកលបែងស៊ីសងអនឡាញទៅវិញដែល ANN មិនអាចសុំការតបតងបំភ្លឺពីលោកស្វាយភិរមនាយផ្នែកប្រមត្តននៃអធិការដ្ឋាននគរបាលក្រុងបាត់ដំបងបានទេនៅព្រឹកនេះតែទោះជាយ៉ាងណាក៏ដោយលោកគឺប៊ុនរ៉ាប់ប្រធានអញ្ញារងអមសាលាដំបងខេត្តបានឲ្យដឹងថាជនសង្ស័យប្រុសស្រីចំនួន14នាក់បើសិនក្នុងនោះមានឈ្មោះជាអ្នកបើកទីតាំងលបែងនិងបញ្ជូនទៅកាន់តុលាការតែបើគ្រាន់តែជាអ្នកលេងនិងអ្នកមើលកន្លែងឲ្យគេគឺធ្វើការអប់រំឲ្យទៅវិញលោកបន្តថាចំណែកវត្ថុតាងរបស់ថ្មីថ្មីដកហូតទុកជារបស់រដ្ឋចំណែករបស់ចាស់ចាស់ត្រូវដុតកំទេចចោលចា៎នេះគឺជាព័ត៌មានដែលគួរឲ្យចាប់អារម្មណ៍មួយដែលលោកស្វាយភិរមគឺជាជនសង្ស័យនៅក្នុងការបើកទូហ្គេមពីកន្លែងនេះផងដែរចា៎ដែលការពីកន្លងមកគាត់ក៏ធ្លាប់បានចុះបង្ក្រាបនៅទីតាំងស្តៀងនេះផងដែរប៉ុន្តែនៅពីក្រោយខ្នងបែរជាប្រភពពីសមត្ថកិច្ចដែលគាត់សុំមិនបញ្ចេញឈ្មោះក៏បានបញ្ជាក់ថានៅពីក្រោយខ្នងលោកស្វាយភិរមបែរជាប្រព្រឹត្តនៅបាត់ល្មើសបាត់នេះទៅវិញចា៎បាទអញ្ចឹងយើងរងចាំមើលការស្រាវបំភ្លឺពីលោកនាយផ្នែកប្រមត្តនរូបនេះថាតើដោយការចោទប្រកាន់ដោយការលើកឡើងយ៉ាងណាក៏ដោយយើងនៅតែរងចាំការបំភ្លឺពីលោកហើយពាក់ព័ន្ធទៅនឹងការចាប់ខ្លួនមនុស្សនោះគឺយើងបានដឹងហើយនៅក៏បានបញ្ជាក់ហើយបើសិនជារកឃើញថាគាត់គ្រាន់តែជាអ្នកមើលការខុសត្រូវគេទេគឺគាត់តែធ្វើការអប់រំហើយឲ្យទៅវិញបាទព្រោះថាអាចថាគាត់ក៏អាចជាការជន់រងគ្រោះចង់ថាការបែកការបើកបាយនេះគឺវាខុសច្បាប់បាទអញ្ចឹងគាត់អាចត្រូវបានគេអូសទាញមកធ្វើការងារយ៉ាងទៅប៉ុន្តែយ៉ាងណាក៏ដោយយើងរងចាំមើលចំណាត់ការរងចាំមើលការស្រាយបំភ្លឺបាទពីលោកនាយផ្នែកប្រមន្តរូបនេះជាបន្តទៀតពាក់ព័ន្ធទៅនឹងករណីលបាយស៊ីសងនេះ